ដល់ចប់ហើយក្នុងវីដេអូនេះដែរខ្ញុំសូមបញ្ចេញជាយោបល់ទេហើយជាពិសេសក្មួយៗក៏ដូចជាបងប្អូនដែលបានស្ដាប់នៅវីដេអូនេះជំរាបសួរបងប្អូនទាំងអស់គ្នារីករាយថ្ងៃកំណើតបងប្អូនថ្ងៃនេះវីដេអូនេះមែនតើគឺជាវីដេអូដែលបានថតនៅថ្ងៃ10ឧសភាបងប្អូនបងប្អូនដឹងថាថ្ងៃ10ឧសភាជាថ្ងៃអ្វីដែរឬទេប្រហែលជាបងប្អូនមួយចំនួនឬក៏ថាមានចំនួនច្រើនដែលដឹងហើយបងប្អូនខ្លះក៏ប្រហែលជាមិនដឹងដែរថ្ងៃ10ឧសភាគឺជាថ្ងៃទិវាទិវាអ្នកម្ដាយបងប្អូនណាហើយអ្នកខ្លះហៅម៉ែខ្លះហៅម៉ាក់អីចឹងទៅបងប្អូនអញ្ចឹងគឺជាថ្ងៃទិវាមួយសម្រាប់ស្ត្រីដែលយើងហៅថាម្ដាយឬក៏ម៉ែអញ្ចឹងថ្ងៃនេះមែនតើជាថ្ងៃពិសេសហើយបងប្អូនហើយនៅក្នុងវីដេអូដែលបងប្អូនបានឃើញនេះគឺជាការជួបជុំមានពុកម៉ែបងប្អូនហើយត្រូវជាថ្ងៃមួយដែលជាហៅថាថ្ងៃកំណើតរបស់ក្មួយស្រីរបស់ខ្ញុំផងដែរបងប្អូនអញ្ចឹងក៏បានរៀបចំឲ្យមានការយើងហៅថាហូបអាហារជុំគ្នាបងប្អូនអញ្ចឹងជាថ្ងៃពិសេសមួយដែរបងប្អូនបើមិនជាធំដុំអីទេលក្ខណៈគ្រួសារបើគ្រួសារនេះមិនមែនមកគ្រួសារចូលពី3គ្រួសារបងប្អូនណាដោយសារប្អូនខ្ញុំមួយមកគ្រួសារអញ្ចឹងទៅឲ្យបងខ្ញុំគាត់មានមកគ្រួសារដែរហើយខ្ញុំនេះមួយដែរអីនៅពុកម្ដាយរបស់ខ្ញុំទៀតបងប្អូនអញ្ចឹងឃើញថាមានច្រើនគ្រាន់បើដែរហើយនេះមិនមែនជុំគ្នាអស់ផងបើសិនបើមកជុំគ្នាអស់ប្រហែលអាចច្រើនមែនតើបងប្អូនអញ្ចឹងថ្ងៃពិសេសនេះដោយសារបានញ៉ាំអាហារជុំគ្នាពីព្រោះមែនតើទៅយូរយូរបានជុំគ្នាម្ដងហ្នឹងគឺមិនងាយទេហើយបងប្អូនខ្លះសំបីតែការជួបជុំគ្នាបងប្អូនបង្កើតហ្នឹងក៏លំបាកដែរដោយសារជីវភាពឬក៏ដោយសារការងារនៅឆ្ងាយឆ្ងាយពីគ្នាហើយมันមានពេលมันមានថ្ងៃឈប់សម្រាកអីចំថ្ងៃដែលអាចមកបានជុំគ្នាហ្នឹងគឺពិបាកអញ្ចឹងបានថាថ្ងៃនេះជាថ្ងៃពិសេសហើយជាថ្ងៃកំណើតដោយខ្ញុំបានលើកឡើងពីដំបូងគឺជាថ្ងៃទិវារបស់អ្នកម្ដាយហើយនៅក្នុងវីដេអូនេះដែរខ្ញុំសូមបញ្ចេញជាយោបល់ទេហើយជាពិសេសក្មួយៗក៏ដូចជាបងប្អូនដែលបានស្ដាប់នៅវីដេអូនេះសូមឲ្យគិតពិចារណាថានៅពេលដែលយើងនៅតូចបានឪពុកម្ដាយរៀបចំខួបកំណើតឲ្យនេះវាជារឿងល្អហើយហើយជារឿងមួយដែលបងប្អូនមិនគួរអន់សពន់ចិត្តនោះទេនៅពេលដែលគាត់មិនបានរៀបចំឲ្យពីព្រោះទម្រាំតែយើងបានធំមកប៉ុណ្ណេះឪពុកម្ដាយរបស់យើងចំណាយថវិកាលុយកាក់នឹងច្រើនបងប្អូនទៅលើសម្ភារៈឬក៏គ្រឿងឧបត្ថម្ភឧបភោគបរិភោគទាំងថ្នាំសង្កូវថ្នាំសង្កូវឬក៏ការព្យាបាលអីនឹងច្រើនបងប្អូនណាហើយដូចយើងដឹងស្រាប់អីមិនមែនតែចំណាយទៅលើចំណីអាហារតែមួយមុខទេច្រើនសពមុខមែនតើទៅលើការចិញ្ចឹមបីបាច់ទំនុកបំរុងកូនមួយមួយបងប្អូនអញ្ចឹងបានថាកុំឲ្យអន់សពន់ចិត្តបើសិនបើគាត់មិនបានហើយបើគាត់មិនបានរៀបចំខួបឲ្យយើងបងប្អូនណាវាមិនជាបញ្ហានោះទេសូមកុំគិតថា គេកូនគេមានឬក៏ អ្នកនោះគេរៀបចំឲ្យយើងអត់មានតូចចិត្តអាហ្នឹងមិនកើតទេបងប្អូនដូចខ្ញុំបានលើកឡើងពីដំបូងហើយសម្រាប់បងប្អូនឬក៏ក្មួយៗដែលមានម៉ាក់ប៉ាឪពុកម្ដាយរៀបចំឲ្យត្រេកអរទៅតាមនឹងទៅប៉ុន្តែសូមឲ្យគិតពិចារណាថាឪពុកម្ដាយរបស់យើងទោះជាគាត់មិនបានយកចិត្តទុកដាក់ទៅលើរឿងហ្នឹងក៏គាត់នៅតែជាអ្នកមានគុណរបស់យើងដែរបងប្អូនហើយអ្វីដែលយើងត្រូវគិតឬក៏គួរគិតពិចារណាគឺនៅពេលដែលយើងធំបងប្អូនធំពេញវ័យដែលមានលទ្ធភាពអាចសងគុណដល់គាត់បានគឺយើងត្រូវតែធ្វើឬក៏បង្ហាញពីសកម្មភាពទាំងឡាយដែលបង្ហាញថាយើងតបគុណរបស់គាត់តាមរយៈអីបងប្អូនតាមអីតាមទៅអានឹងអាស្រ័យទៅលើបងប្អូនឯងតាមរយៈការជួយជាការងារក្តីការជូនជារបស់របរក្តីជូនអាហារហូបចុកជូនថ្នាំសង្កូវឬក៏ស្អីក៏ដោយបងប្អូនយើងអាចជូនគាត់បានហើយជាពិសេសគឺនៅថ្ងៃខួបកំណើតរបស់យើងបងប្អូនអញ្ចឹងនៅពេលដែលយើងធំហើយគឺមិនមែនឲ្យគាត់ត្រូវតែធ្វើខួបកំណើតត្រូវតែទិញកាដូនេះកាដូនោះឲ្យយើងទេយើងជាកូនគួរតែគិតឬក៏ថានឹកឃើញដល់គុណគាត់ហើយជូនគាត់ជូនរបស់ពិសេសដល់គាត់ទៅវិញហើយសម្រាប់គាត់ប្រើប្រាស់ក៏ដូចជាហូបចុកឬក៏ពិសាឲ្យទទួលបាននៅយើងហៅសុខភាពល្អយ៉ាងជាដើមយ៉ាងនេះជាចំណុចដែលបងប្អូនគួរគិតគូរពិចារណាវិញបងប្អូនមិនមែនយើងតូចចង់បានពីឪពុកម្ដាយហើយស្រាប់តែយើងមានន័យថាសមត្ថភាពលទ្ធភាពអាចរកប្រាក់រកលុយខ្លួនឯងហើយនៅតែចង់បានពីគាត់ទៀតនោះគឺមិនកើតនោះទេបងប្អូនយ៉ាងក្នុងនាមជាកូនល្អឬហៅកូនកតញ្ញូបងប្អូនត្រូវតែគិតពីចំណុចនេះយ៉ាងមានតែប៉ុណ្្នឹងទេបងប្អូនសូមអរគុណដែលបានទស្សនានៅវីដេអូនេះរហូតដល់ចប់ហើយStop.